្លៀមរៀបការស្អីនឹងគេហៅទៅរៀបការដែរអ្ហ៎ជីនជីតនសាយរួចឆ្ងាយប្រច័ន្ទដ៏សំខាន់លែងឃើញមុខគឺជាសាយថារបស់បងហើយនេះគឺជាសោកន្លែងរបស់នៅបងរងចាំអូនជានិច្ចបើសិនជាប៉ាន់ពេលសក្តានៅត្រូវការស្នេហាមួយ